នៅថ្ងៃពុធប្រហែលជា4ឬក៏5ថ្ងៃហ្នឹងគឺពួកគាត់បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយឲ្យអ្នកដែលថាចង់ទៅយកព័ត៌មាននៅក្នុងសវនាការផ្ទាល់តែម្ដងឲ្យចុះឈ្មោះហើយដើម្បីទទួលបាននៅប័ណ្ណហ្នឹងអាចឲ្យចូលយកព័ត៌មានបានហើយក្រុមការងារ VOA ដែលមាននាងខ្ញុំផ្ទាល់តែម្ដងគឺបានទៅតឡាការនៅថ្ងៃច័ន្ទពេលព្រឹកមួយព្រឹកពេញតែម្ដងពីព្រឹកព្រលឹមហើយបានស្នើសុំដើម្បីទទួលបានប័ណ្ណប៉ុន្តែនៅពេលដែលទៅដល់តឡាការគឺខាងមន្ត្រីតឡាការគ្រាន់តែឲ្យចុះឈ្មោះស្នើសុំជាជំរងបែបបទហើយក្រោយមកក៏បានប្រគល់ទៅឲ្យខាងមន្ត្រីតឡាការក្រោយពីការប្រគល់ទៅមន្ត្រីតឡាការហើយនោះគឺគេប្រាប់ថានឹងទូរស័ព្ទមកប្រាប់ប៉ុន្តែនៅពេលដែលនាងខ្ញុំមិនទទួលបាននៅទូរស័ព្ទនៅថ្ងៃអង្គារបន្ទាប់ហ្នឹងនាងខ្ញុំក៏បានទៅតុលាការម្ដងទៀតដើម្បីសួរនាំបន្ថែមហើយយើងមើលឃើញថាពាក់ព័ន្ធជាមួយនឹងការសួរនាំបន្ថែមនោះខាងមន្ត្រីតុលាការក៏គាត់បានប្រាប់ថាដោយសារតែបន្ទប់សវនាការតូចចង្អៀតដាក់បានមនុស្សត្រឹមតែ30នាក់ដូច្នេះក៏ខាងតុលាការនោះផ្ដល់អធិភាពឲ្យមន្ត្រីទូតប៉ុន្តែក្រោយមកទៀតហ្នឹងពាក់ព័ន្ធជាមួយនឹងខាងឲ្យតែមន្ត្រីទូតហើយក៏មិនមានអ្នកសារព័ត៌មានសំបីតែម្នាក់ហើយរួមជាមួយនឹងក្រុមសង្គមស៊ីវិលឬក៏អ្នកការពារសិទ្ធិមនុស្សអីហ្នឹងក៏អត់មានដែរចា៎នៅពេលដែលថ្ងៃសវនាការតែម្ដងថាតើមានការទៅដល់តុលាការបែបម៉េចហើយពេលហ្នឹងឃើញទស្សនវិជ្ជាបែបម៉េចខ្លះដែរចាស់ជាការពិតនាងខ្ញុំហើយនឹងក្រុមការងារ VOA គឺបានទៅដល់តុលាការប្រមាណជាម៉ោង6កន្លះព្រឹកនៅមុនពេលដែលសវនាការចាប់ផ្ដើមប្រហែលជាពេលហ្នឹងសវនាការចាប់ផ្ដើមហ្នឹងកំណត់ថាប្រហែល6កន្លះសំទុះ8កន្លះនៅពេលដែលទៅដល់ហ្នឹងគឺឃើញមានអាជ្ញាធរមានកម្លាំងចម្រុះអីមានការយាមកាមហើយយើងមើលឃើញថាសវនាការទាំងមូលតែម្ដងបានន័យថាសាលាដំបូងហ្នឹងគឺមានតែសវនាការលើលោកកឹមសុខាតែមួយទេបានន័យថាគឺបិទតែម្ដងសវនាការទាំងមូលហើយមានតែសវនាការរបស់លោកកឹមសុខាតែមួយហើយមានការរឹតបន្តឹងសន្តិសុខខ្លាំងដែលមានការឆែកតាំងតែពីមាត់ទ្វារសាលាការរួមជាមួយនឹងការចូលទៅដល់មាត់ចម្ការហើយនឹងខាងមុខនៃសាលសវនាការហើយយើងមើលឃើញថាអ្នកសារព័ត៌មានគឺមិនមាននរណាម្នាក់ទទួលបានប័ណ្ណដើម្បីចូលទេប៉ុន្តែអាចថាជាសំណាងពេលនោះគឺនាងខ្ញុំរួមជាមួយនឹងអ្នកសារព័ត៌មានអន្តរជាតិមួយរូបទៀតគាត់ទទួលបានប័ណ្ណដែលផ្ដល់ឲ្យដោយស្ថានទូតហើយយើងឃើញថាស្ថានទូតគឺគាត់បានផ្ដល់ឲ្យដល់គាត់បានលើកឡើងថាដោយសារមិនមានអ្នកសារព័ត៌មានដូច្នេះពួកគាត់ក៏ប្រគល់កៅអីដែលពួកគាត់មាននឹងយកមកឲ្យអ្នកសារព័ត៌មានហើយនាងខ្ញុំបានចូលទៅខាងក្នុងសាលសវនាការក្នុងពេលព្រឹកនោះគឺបានមួយព្រឹកហើយបានមួយព្រឹកគឺនាងខ្ញុំបានកត់ត្រាប្រមាណជា20ទំព័រចា៎អូខេខ្ញុំបាននឹងសួរសំណួរក្នុងទស្សនវិជ្ជាទៅសាវនាការក៏ខ្ញុំដូចថាខ្ញុំបានចោះតែនឹងដែរចា៎បានឃើញគេមានដាក់ម៉ាស៊ីន scan រកគ្រឿងផ្ទុះហើយពេលហ្នឹងបានឃើញទស្សនវិជ្ជាលោកកឹមសុខាបានធ្វើដំណើរតាមរថយន្តមកហើយពេលហ្នឹងមិនបានផ្ដល់បទសម្ភាសទេហើយអ្នកកសែតក៏បានព្យាយាមផ្ដិតយករូបភាពរូបថតឲ្យលោកអត់មានបានថ្លែងហើយពេលហ្នឹងថ្ងៃព្រាបព្រាបហ្នឹងមកដល់ព្រឹកហ្នឹងគឺមិនបានរូបភាពគាត់ដែលថាចេញមុខទេអញ្ចឹងខ្ញុំសូមចង់សាកសួរវិជ្ជាការពលវិជ្ជាការបានចូលទៅថ្ងៃ15ហ្នឹងពេលព្រឹកហ្នឹងបានចូលសាវនាការតែម្ដងអាចដំបូងរៀបរាប់ពីទស្សនវិជ្ជាបន្តិចបានទេថាក្នុងសាវនាការលោកកឹមសុខាគាត់អង្គុយនៅណាហើយទស្សនវិជ្ជាអ្នកចូលរួមបែបម៉េចដែរចានៅពេលដែលនេះខ្ញុំបានចូលទៅក្នុងសាលសវនាការគឺមានការប្រមូលហៅសាក់សីអីជាដើមហ្នឹងដើម្បីឲ្យគាត់ទៅស្បត់ហើយសាក់សីនៅពេលនោះគឺថាបានតឡាការប្រកាសថាមាន27រូបប៉ុន្តែអ្នកដែលគាត់ជើងទៅហ្នឹងគឺមានតែ12អ្នកតែប៉ុណ្ណោះដែលបានចូលរួមនៅក្នុងសាលសវនាការហើយបានជើងទៅស្បត់ហើយនៅក្នុងទស្សនវិជ្ជានោះដែរនេះខ្ញុំមើលឃើញទៀតថាពាក់ព័ន្ធជាមួយនឹងអ្នកចូលរួមមើលតែម្ដងណាខាងតឡាការគាត់ប្រាប់ថាមានត្រឹមតែ30នាក់ទេប៉ុន្តែអ្វីដែលខ្ញុំនេះខ្ញុំបានមើលឃើញហើយរាប់តែម្ដងគឺមានរហូតដល់ទៅជាង60នាក់ហើយជាង60នាក់ហើយនេះខ្ញុំនៅឃើញមានតែអីនៅតលាយខ្លះខ្លះទៀតតែនេះខ្ញុំគិតថាប្រហែលជាគួរតែដាក់បានថែមមនុស្សដើម្បីចូលរួមមើលនៅក្នុងសវនាការហ្នឹងចាចំណែកឯលោកកឹមសុខាគឺដំបូងឡើយគាត់អង្គុយនៅខាងមុខហើយក្រោយពីតឡាការចាប់ផ្ដើមបើកសវនាការគាត់ត្រូវបានតឡាការហៅឲ្យទៅអង្គុយនឹងឈរបានថានៅកញ្ចក់សេះហើយនៅកញ្ចក់សេះហ្នឹងយើងមើលឃើញថាពាក់ព័ន្ធជាមួយនឹងការឈររបស់គាត់ដោយសារតែស្ថានភាពនៃសុខភាពដូចជាតឡាការប្រាប់ថាគាត់អាចឈរផងអង្គុយផងអីចឹងទៅចា៎តើនៅក្នុងដូចថាខ្ញុំដឹងថាពេលយើងចូលទៅយកព័ត៌មាននៅតឡាការគេមានវិធានមួយចំនួនតើពេលហ្នឹងគេបានប្រាប់ឲ្យយើងធ្វើអីខ្លះយើងបានត្រឹមតែមកកត់ត្រាទេឬក៏យ៉ាងម៉េចដែរសម្រាប់អ្នកសារព័ត៌មានឬក៏អ្នកចូលរួមទាំងសម្រាប់អ្នកសារព័ត៌មានអ្នកសារព័ត៌មានដោយសារតែនៅក្នុងហ្នឹងគឺទីមួយគឺអាចថាប្រហែលជាតឡាការអត់ដឹងថាមានអ្នកសារព័ត៌មានចូលទេនៅពេលដែលនាងខ្ញុំបានចូលដំបូងប៉ុន្តែដោយសារតែការមានអានកាលាបញ្ជីនៅពេលហ្នឹងគាត់បានអានគេថាប័ណ្ណបញ្ជីផ្ទៃក្នុងរបស់តឡាការឬក៏សវនាការហ្នឹងដោយមិនមានការអនុញ្ញាតឲ្យប្រើកាមេរ៉ាថតឬក៏រិកកອດសម្លេងអីនោះទេហើយ
នៅក្នុងគាត់បានប្រាប់ទេថាមានការកត់ត្រាប៉ុន្តែមានការហាមដូច្នេះចំណុចតាំងប្រមាណដែលពួកគាត់បានហាមនោះគឺអ្នកនៅក្នុងតុលាការឬក៏សវនកម្មនោះគឺត្រូវតែអនុវត្តតាមបាទអរគុណខ្ញុំចង់ពិភាក្សាទៅលើផុសតាងដំបងឬការបង្ហាញដំបងថាតើអ្វីជាចំណុចដំបងដែលក្រុមប្រឹក្សាខាងចៅក្រមនោះគាត់បានបង្ហាញអីដំបងដើម្បីជាការជជែកតទល់គ្នាទៀតចាប់ពីដំបូងឡើយនឹងពាក់ព័ន្ធជាមួយនឹងសវនកម្មដែលខ្ញុំបានចូលថ្ងៃទី15ពេលព្រឹកមួយព្រឹកគឺមានការជជែកគ្នាច្រើនពាក់ព័ន្ធជាមួយនឹងគេហៅថាភាពស្របច្បាប់នៃមេធាវីរបស់រដ្ឋាភិបាលដោយសារតែខាងមេធាវីរបស់លោកកឹមសុខាបានសួរទៅខាងមេធាវីរបស់រដ្ឋាភិបាលថាតើពួកគាត់មានលិខិតជាលិលាអសនដើម្បីដំណើរអីទេគ្រាន់តែជជែកនឹងគឺគេហៅថាស៊ីពេលណានិយាយស្រួលស្ដាប់គឺអស់ច្រើននេះទីមែនទែនចាទម្រាំតែចូលទៅដល់សាច់រឿងមួយគឺខាងប្រធានក្រុមអង្គជំនុំជម្រះគាត់បានបញ្ចេញនៅផុសតាងមួយដែលជាវីដេអូហើយយើងឃើញថាវាជាវីដេអូឃ្លីបខ្លីមួយដែលមានប្រវែងប្រមាណជា2ទៅ3នាទីហើយមើលឃើញថានៅក្នុងវីដេអូឃ្លីបនោះគឺបានលើកឡើងពាក់ព័ន្ធជាមួយនឹងការដែលបង្ហាញទៅលើរូបភាពរបស់លោកកឹមសុខាគាត់ថ្លែងដែលខាងហ្នឹងគឺបានអះអាងថាលោកកឹមសុខាថ្លែងនៅប្រទេសអូស្ត្រាលីពាក់ព័ន្ធជាមួយនឹងថាមានបរទេសអីអញ្ចឹងឬក៏សហរដ្ឋអាមេរិកនៅក្នុងហ្នឹងគាត់បានថ្លែងដែលជាវីដេអូបានចាក់នោះថាមានវីដេអូនៅខាងក្រៅសំទោសសហរដ្ឋអាមេរិកហ្នឹងនៅខាងក្រៅនៅក្នុងការដែលជួយឲ្យមូលកំសុខាដើម្បីផ្ដួលរំលំរដ្ឋាភិបាលអីជាដើមចេះមួយចេះពីរប៉ុន្តែយើងមើលឃើញថាក្រោយពីការចប់វីដេអូនោះហើយបន្តមកឃើញប្រធានក្រុមប្រឹក្សាអង្គជំនុំជម្រះលោកគាត់បានសួរទៅខាងលោកកំសុខាហើយសួរថាតើវីដេអូនោះគឺជាវីដេអូពិតទេរបស់លោកកឹមសុខាទេសំឡេងលោកកឹមសុខាពិតទេហើយរូបភាពរបស់លោកកឹមសុខាអីនឹងពិតទេលោកកឹមសុខាគាត់បានងើបឈរមុនដំបូងគាត់អង្គុយណាហើយគាត់បានងើបឈរហើយគាត់ឆ្លើយថាវីដេអូនោះគឺមិនមែនជាវីដេអូរបស់លោកកឹមសុខាទេប៉ុន្តែលោកកឹមសុខាថារូបភាពគឺជារូបរបស់លោកហើយសំឡេងគឺជាសំឡេងរបស់លោកប៉ុន្តែលោកថានៅក្នុងវីដេអូខ្លីហ្នឹងគឺមានការកាត់តបានន័យថាកាត់ជាកង់ហើយដកចេញផ្នែកខ្លះហើយកាត់តបញ្ចូលគ្នាអីជាដើមអញ្ចឹងទៅចា៎ខ្ញុំសូមដោយសារពេលហ្នឹងយើងបានរៀបការហើយខ្ញុំសូមអាន quote មួយចំនួនដែលកញ្ញាបានសរសេរក្នុងអត្ថបទដូចថាបានលើកឡើងថាលោកកឹមសុខាបានថ្លែងថាវីដេអូវាសំខាន់ណាស់បើមិនចាក់ទេសវនកម្មនេះមិនអាចរកយុត្តិធម៌បានទេហើយខ្ញុំសូមអានជាសំរងសម្ដីគាត់មួយទៀតថាមិនមែនជាវីដេអូរបស់ខ្ញុំទេតែជាសម្លេងនិងរូបភាពខ្ញុំហើយមិនពេញលេងហើយមានការកាត់តជាកង់ជាកង់សូមឲ្យតុលាការធ្វើកសោវិច័យជាមុនសិនប្រភពពីណានរណាកាត់តខ្លឹមសារពិតខ្លឹមសារពិតដែលខ្ញុំបាននិយាយជាសាធារណៈកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013បំណងគឺថ្លែងអំណរគុណនិងជម្រាបពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជានិងគោលជំហររបស់ខ្ញុំមិនមានផែនការណាមួយដែលខ្ញុំចង់ធ្វើការផ្ដួលរំលំរដ្ឋាភិបាលនោះទេនេះគឺជាសម្ដីដែលលោកកឹមសុខាបានថ្លែងឲ្យកញ្ញាបានដកស្រង់នៅក្នុងខ្ញុំបានកត់ត្រានៅក្នុងនេះបាទអញ្ចឹងខ្ញុំសូមចង់សាកសួរបន្តទៀតតើពេលហ្នឹងខាងមេធាវីរដ្ឋាភិបាលដែលមានលោកគីតិចលោកគីតិចគឺជាមេធាវីម្នាក់ដែលខ្ញុំបានដឹងថាគាត់ក៏បានការពារក្តីក្នុងរឿងរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017ខែវិច្ឆិកាផងដែរតើក្នុងនេះក៏បានការពារតំណាងរដ្ឋាភិបាលទៀតតើលោកគីតិចមានបានលើកបញ្ហាអីទេដែរកញ្ញាចាំបានអជាការពិតពាក់ព័ន្ធជាមួយនឹងវីដេអូ2នាទីនោះខាងមេធាវីរបស់រដ្ឋាភិបាលមិនបានឆ្លើយតបបែបណានោះទេដោយសារតែមែនទែនវីដេអូនោះគឺខាងរដ្ឋាភិបាលសំទោសខាងតុលាការជាអ្នកចាក់ផ្សាយplay គេហៅថាចាក់ផ្សាយវីដេអូនោះនៅក្នុងសាលសវនកម្មចា៎ហើយយើងមកឃើញថាក្រោយពីលោកកឹមសុខាគាត់បានបង្ហាញពាក់ព័ន្ធជាមួយនឹងថាវីដេអូដែលមានរយៈពេលត្រឹមតែ2ឬក៏3នាទីហ្នឹងជាការកាត់តយកមកគុំអីជាដើមណាលោកកឹមសុខាក៏គាត់បានអះអាងថាគាត់មាននៅវីដេអូមួយដែលមានរយៈពេលជាង1ម៉ោង1ម៉ោង3នាទីហើយគាត់លើកឡើងថាជាវីដេអូដែលគាត់និយាយពេញតែម្ដងហើយគាត់បានទុកវីដេអូនោះនៅក្នុង flash ដែលយើងប្រាប់ពីថាជាអង្គចងចាំណាហើយនៅក្នុងហ្នឹងគឺគាត់បានដាក់វីដេអូហ្នឹងនៅក្នុង flash ហើយដាក់ក្នុងហោប៉ៅរបស់លោកនៅពេលដែលគាត់បានជជែកពាក់ព័ន្ធជាមួយនឹងអ្វីដែលគាត់ថាមិនមែនជាវីដេអូរបស់គាត់ហើយនោះគាត់ក៏បានដកចេញ flash ហ្នឹងពីក្នុងហោប៉ៅរបស់គាត់ហើយប្រគល់ទៅឲ្យមន្ត្រីរបស់តុលាការដើម្បីប្រគល់ជូនក្រុមប្រឹក្សាអង្គជំនុំជម្រះហើយយើងមើលឃើញថាក្រោយពីការប្រគល់ហើយនោះគឺខាងព្រះញ្ញាគាត់បានលើកដៃភ្លាមហើយគាត់ក៏បានលើកឡើងថាflash នោះឬក៏វីដេអូនោះអត់ទាន់អាចចាក់ភ្លាមភ្លាមបានទេគឺតែការជជែកគ្នាបន្ថែមទៀតថាតើអាចចាក់បាននៅពេលណាឬក៏យ៉ាងម៉េចអីអញ្ចឹងទៅហើយខាងក្រុមមេធាវីការពាររដ្ឋាភិបាលដែលមានលោកគីតិច
ជាអ្នកដឹកនាំគេប្រាប់ថាជាប្រធានដឹកនាំក្រុមមេធាវីហ្នឹងគឺគាត់បានលើកឡើងដែរពាក់ព័ន្ធជាមួយនឹងការបារម្ភថាការដែលលោកផ្លាស់មកដោយមិនមានការ ឲ្យ តុលាការត្រួតពិនិត្យជំនុនដោយសារតាលោកគេតែលើកឡើងថាលោកកឹមសុខាគាត់ដាក់ក្នុងហោប៉ៅហើយយកមកដល់ខ្លួនឯងអញ្ចឹងគាត់ថាអាចនឹងមានបញ្ហា ក្រោយពីការលើកឡើងបែបនោះអត់ចាមេធាវីរបស់រដ្ឋាភិបាលក៏បានលើកឡើងបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការបកគលផុសតាងដែរថាដោយសារតែក្រុមមេធាវីរបស់លោកកឹមសុខានឹងអត់បានជម្រាបឬក៏បកគលផុសតាងនឹងទៅតុលាការមុនអីអញ្ចឹងទៅក្រោយពីលោកមេធាវីគេតែក៏បានលើកឡើងបែបនោះហើយមេធាវីរបស់លោកកឹមសុខាគឺអ្នកស្រីមេងសុភារីដែលជាមេធាវីមួយរូបក្នុងចំណោមបួនរូបដែរហ្នឹងគាត់ក៏បានឡើងថ្លែងការពារថាប្រសិនជាមានការបារម្ភបែបនោះ ក្រុមការងារគឺបាននាំយកនៅទាំងកុំព្យូទ័រទាំងLCD សម្រាប់ចាក់បញ្ចាំងអីតែម្ដងបើសិនជាតុលាការអនុញ្ញាតប៉ុន្តែចុងក្រោយទៅខាងតុលាការគាត់ក៏បានសម្រេចថយដើម្បីពិភាក្សាគ្នាជិតមួយម៉ោងក្រោយពីការសម្រេចហើយហ្នឹងក៏បានបញ្ជាក់ថាផ្លាស់ឬក៏វីដេអូហ្នឹងនឹងមិនចាក់ភ្លាមៗនៅថ្ងៃ15នៅពេលនេះខ្ញុំបានចូលនោះទេប៉ុន្តែត្រូវតម្រូវឲ្យខាងមេធាវីអីហ្នឹង គលនៅឯកសារជាលិលាអសរពាក់ព័ន្ធជាមួយនឹងសម្រងខ្វូតអីរបស់លោកកឹមសុខានៅក្នុងវីដេអូជាមួយម៉ោងនោះហើយត្រូវបកគលជាលិលាអសរបន្ថែមទៀតឲ្យទៅខាងតុលាការហើយនឹងបានថាបកគលត្រឹមថ្ងៃទី 20 ខែមករានេះមុននឹងតុលាការសម្រេចថានឹងចាក់នៅពេលណាបាទដោយខ្ញុំសូមភ្ជាប់កន្លែងទីដែលសារល្ងាចមិញហ្នឹងគឺថាពេលព្រឹកមិញមានពេលប្រចាំសារនាការគឺមេធាវីចេញមកបានលើកឡើងថាវីដេអូហ្នឹងនឹងឲ្យមានការចាក់ហ្នឹងនៅថ្ងៃទី 22 ត្រូវនៅថ្ងៃពុធណាគឺនៅពេលដែលសាវនាកម្មម្ដងទៀតហ្នឹងគឺគេនឹងឲ្យចាក់វីដេអូពេញសេចក្តីដែរលោកកឹមសុខាទៀមទាមានការចាក់ហ្នឹងអញ្ចឹងខ្ញុំបានដឹងមួយទៀតថាមានមេធាវីគាត់លើកឡើងពីការប្រើឈ្មោះប្រទេសក្នុងពាក់ព័ន្ធនឹងសំណុំរឿងហ្នឹងដោយសារសំណុំរឿងហ្នឹងដោយថាពាក់ព័ន្ធនឹងសហរដ្ឋអាមេរិកតែម្ដងដោយសារមានការចោទប្រកាន់ជាសាធារណៈហើយថាគណៈបករដ្ឋាភិបាលបានចោទថាគណៈបកសង្គ្រោះជាតិមានបំណងផ
ិចនៅពីក្រោយតែម្ដងតើពេលហ្នឹងមានការជជែកគ្នាឬលើកឡើងអំពីឈ្មោះប្រទេសអីប្រើប្រាស់បែបម៉េចដែរចាលោកនរិនយើងមើលឃើញថានៅក្នុងសាលសវនកម្មនៅពេលដែលជិតដល់ម៉ោងដែរខាងក្រុមមេធាវីរបស់រដ្ឋាភិបាលដែលមានលោកគីតិច្ចអ្នកដឹកនាំទៅដែរហ្នឹងលោកគីតិច្ចគាត់បានលើកឡើងពាក់ព័ន្ធជាមួយនឹងការស្នើក្រុមមេធាវីរបស់រដ្ឋាភិបាលបានស្នើទៅតុលាការដើម្បីឲ្យសុំឲ្យមានការប្រោសប្រាសនៅអសរកាត់ឬក៏ឈ្មោះកាត់ទៅលើប្រទេសមួយចំនួនរួមជាមួយនឹងអង្គការអន្តរជាតិមួយចំនួនហើយនឹងបុគ្គលដែលជាជនបរទេសមួយចំនួនមូលហេតុដែលខាងមេធាវីរបស់រដ្ឋាភិបាលបានស្នើបែបនោះនឹងដោយសារតែលោកគីតិច្ចគាត់បានលើកឡើងថាក្នុងគោលបំណងមួយការពារកុំឲ្យកម្ពុជាយើងនឹងមានបញ្ហាទំនាក់ទំនងរវាងប្រទេសនិងប្រទេសអីជាដើមអញ្ចឹងទៅហើយពេលហ្នឹងដូចថាមានការសម្ដែងបែបម៉េចដែរកញ្ញាមានដើមអញ្ចឹងទេចាឃើញថាភ្លាមៗក៏អត់មានការសម្រេចទេហើយសំបន្ថែមបន្តិចដែរពាក់ព័ន្ធជាមួយនឹងចំនួនឈ្មោះអីអីប្រទេសជាដើមហ្នឹងគឺយើងមើលឃើញថាឈ្មោះគឺឧទាហរណ៍ថាដូចជាសហរដ្ឋអាមេរិកអីអញ្ចឹងខាងមេធាវីរបស់រដ្ឋាភិបាលគាត់បានស្នើឲ្យដាក់ថាជារដ្ឋងើហើយនៅក្នុងហ្នឹងក៏មានដូចជាអង្គការ USAID ដាក់ថាជាអង្គការកអីអញ្ចឹងលើកឡើងនៅថ្ងៃនេះផងដែរខ្ញុំចង់សាកសួរបន្ថែមទៀតចំពោះដោយសារកញ្ញាមិនបានចូលក្នុងសវនកម្មបន្តទេអញ្ចឹងអ្វីដែលលឺហ្នឹងគឺថាពីតាមមេធាវីឬក៏ពីអង្គការផ្សេងផ្សេងអញ្ចឹងតើនៅថ្ងៃរសៀលដូចថាថ្ងៃទីថ្ងៃរសៀលហ្នឹងតើមានបានទទួលព័ត៌មានអីពីមេធាវីគាត់បានសួរអីព្រោះខ្ញុំបានដឹងថាដូចមានការសាកសួរពីប្រវត្តិការងាររបស់គាត់ក្នុងរំឡងឆ្នាំ93ដល់2007ហ្នឹងតើគាត់បានធ្វើអីខ្លះមានបានព័ត៌មានអីខ្លះទេក្រោយពីនឹងខ្ញុំត្រូវបានហាមឃាត់ដោយមន្ត្រីតុលាការបានថាលែងអនុញ្ញាតឲ្យចូលយកព័ត៌មាននៅពេលរសៀលចាខ្ញុំមិនដឹងថាយ៉ាងម៉េចដែរប៉ុន្តែក្រោយពីការចូលទៅក្នុងសវនកម្មនៅពេលព្រឹកហើយចេញមកវិញរាយការណ៍ព័ត៌មានឯជាដើមហ្នឹងហើយចេញមកក៏ញ៉ាំបាយញ៉ាំអីហើយធៀមខ្លួនថាចូលទៅក្នុងសាលសវនកម្មវិញប៉ុន្តែនៅពេលទៅដល់មុខសាលដល់មុខសាលបានថាចូលទៅក្នុងតុលាការហើយអញ្ចឹងនៅមុខសាលហ្នឹងក៏មានមន្ត្រីគាត់ឃាត់ហើយគាត់ក៏លែងអនុញ្ញាតឲ្យចូលអីអញ្ចឹងទៅហើយពួកគាត់ក៏បានលើកឡើងថានៅក្នុងនេះគឺនៅតែប្រកអតិភិបសម្រាប់ទូតហើយនាងខ្ញុំក៏បានសួរដែរថានៅក្នុងសាលហ្នឹងគឺនៅសាលកៅអីច្រើនហេតុអីបានជានាងខ្ញុំមិនអាចចូលទៅបានអីអញ្ចឹងដោយសារតែខាងតុលាការលើកឡើងថាគ្រាន់តែមិនគេហៅថា
កំណត់តែចំនួននៃអ្នកចូលរួមដោយសារតែបន្ទុកតូចទេប៉ុន្តែយើងខ្ញុំឃើញថាមានកៅអីនៅសល់ឯងសួរថាហេតុបានជាខ្ញុំចូលអត់បានអញ្ចឹងទៅគាត់ក៏អត់ឆ្លើយតបអីទៀតដែរហើយក៏ឲ្យអាជ្ញាធរប៉ូលីសពេលនឹងជួយខ្ញុំចេញមកចាពេលហ្នឹងធ្វើមិនបានព័ត៌មានដូចថាពីរឿងផ្សេងផ្សេងទៀតថាគេសួរអីចាការពិតពេលនោះគឺពឹងតែលើមេធាវីទាំងសងខាងទេគឺមេធាវីការពារក្តីឲ្យរដ្ឋាភិបាលហើយនិងមេធាវីរបស់លោកកឹមសុខាហើយវាហាក់ដូចជាពិបាកដែរសម្រាប់នាងខ្ញុំនៅក្នុងការទទួលបានព័ត៌មានពីពួកគាត់ដោយសារតែដូចនាងខ្ញុំលើកឡើងអញ្ចឹងនៅក្នុងសវនាការដែលមានរយៈពេល3ម៉ោងអីអញ្ចឹងនាងខ្ញុំអាចស្ដាប់បានទាំងអស់ហើយណូតខ្លួនឯងកត់ត្រាខ្លួនឯងប៉ុន្តែនៅពេលដែលចេញមកខាងក្រៅលែងបានចូលក្នុងសាលសវនាការហើយពឹងតែលើមេធាវីទាំងសងខាងជាទូទៅជាងដឹងថាមេធាវីទាំងសងខាងគឺគាត់ការពារឬក៏កាន់ជើងទៅលើកូនក្តីរបស់គាត់សងខាងហីអញ្ចឹងធ្វើឲ្យអ្នកសារព័ត៌មាននឹងរៀងពិបាកនៅក្នុងការសួរមែនទែនអញ្ចឹងវាគឺជាងបបាក់ប៉ុន្តែយ៉ាងណាក៏ដោយយើងនៅទទួលបានព័ត៌មានមួយចំនួនទោះបីជាមិនពេញប៉ុន្តែនៅតែមួយចំនួនដែលពួកយើងអាចទទួលបានពីក្រុមមេធាវីបាទដោយសារកញ្ញាមិនទាន់បានបញ្ជាក់ចំណុចអញ្ចឹងអញ្ចឹងដោយសារខ្ញុំបានទៅយកព័ត៌មានខ្ញុំបានស្ដាប់រាល់ការថ្លែងរបស់មេធាវីអញ្ចឹងខ្ញុំសូមអានជូនប្រិមិត្តតិចក៏ចំពោះសំណួរចំពោះចំណុចមួយចំនួនដែលនៅថ្ងៃរសៀលក៏ដូចជានៅថ្ងៃនេះខាងតុលាការនឹងបានបន្តសួរនឹងគឺគេចង់ដឹងថាតើលោកកឹមសុខាបានធ្វើការងារខ្លះពីឆ្នាំ93ដល់ឆ្នាំ2007ហ្នឹងហើយក្នុងហ្នឹងមេធាវីក៏គាត់បានលើកឡើងថាលោកកឹមសុខាជាសមាជិកសភាជាសមាជិកពិតសភាហើយបន្ទាប់មកក៏បានធ្វើជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលមានវត្តមានបច្ចុប្បន្នហើយខ្ញុំសូមអានគេហៅថាសម្រងសម្ដីមេធាវីដែលបានលើកឡើងថាខ្ញុំបានឆ្លើយដែលបានលើកឡើងជាកាកសម្ដីរបស់លោកកឹមសុខាថាខ្ញុំបានឆ្លើយច្បាស់ទាំងអស់ហើយថាខ្ញុំអត់មានធ្វើអ្វីខុសទាំងអស់អត់មានខុសទេធ្វើត្រឹមត្រូវគឺគេសង្កត់ធ្ងន់ទៅលើមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ហ្នឹងថាស្របច្បាប់ហើយបានចុះបញ្ជីដល់ឥឡូវហើយម្ចាស់ជំនួយហ្នឹងគឺ USAID ដែលជាភ្នាក់ងាររបស់រដ្ឋាភិបាលអាមេរិកទៀតអញ្ចឹងគាត់បានលើកឡើងថាអ្វីដែលគាត់ធ្វើហ្នឹងគឺស្របច្បាប់ទាំងអស់អត់មានជាការចំណុចណាមួយដែលគាត់យល់ថាជាចំណុចតែមានការចាត់ប្រកាន់ថាជាអំពើនៃការក្បត់ជាតិឬក៏ចូលរួមជាមួយនឹងបរទេសនោះទេអរគុណកញ្ញាកញ្ញាឥឡូវខ្ញុំសូមឈប់នេះខ្ញុំសូមឆ្លើយតបបន្តិចដែរដោយសារតែពាក់ព័ន្ធជាមួយនឹងករណីនេះគឺខាងមេធាវីការពីក្តីឲ្យរដ្ឋាភិបាលគាត់បានអះអាងថាបើទោះបីជាមេធាវីបានឆ្លើយបែបនោះក្តីប៉ុន្តែខាងមេធាវីការពីក្តីរដ្ឋាភិបាលគឺគាត់មាននៅផុសតាមជាច្រើនដល់ជាច្រើនកបតែម្ដងនៅគាត់លើកឡើងថាពាក់ព័ន្ធជាមួយនឹងការដែលរកឃើញថាលោកកឹមសុខាគឺពិតជាមានទោសចា៎បាទអរគុណកញ្ញាខ្ញុំចង់បកទៅថ្ងៃទី2មានទេនៅថ្ងៃនេះតែម្ដងការរំបានពេលព្រឹកព្រោះការរំពឹងថាសាវនាការនឹងធ្វើមួយថ្ងៃពេញប៉ុន្តែខ្ញុំបានដឹងថាធ្វើតែរយៈពេលមួយព្រឹកតែប៉ុណ្ណោះតើមានហេតុផលអីទេដែលសាវនាការដំណើរការមួយព្រឹកមិនតាមក្រុងតុកមកតាមមេធាវីដែលក្រុមការងារ VA ក៏ដូចជានាងខ្ញុំបានសម្ភាសនឹងគឺថាទាំងសងខាងតែម្ដងគាត់បានលើកឡើងថាដោយសារចៅក្រមគឺរងចាំឲ្យមេធាវីរបស់លោកកឹមសុខានឹងប្រគល់នៅឯកសារជាលិលាអសរពាក់ព័ន្ធជាមួយនឹងការស្នើចាក់វីដេអូពេញជាង1ម៉ោងនឹងអញ្ចឹងហើយក៏សម្រាប់ថាបញ្ជប់ត្រឹមតែប៉ុណ្នេះហើយរងចាំឲ្យមេធាវីប្រគល់ឯកសារត្រឹមថ្ងៃទី20ហើយចាប់ផ្ដើមនៅសវនាការបន្តនៅសប្ដាហ៍ក្រោយថ្ងៃទី22និង23បាទហើយតើនៅពេលដែលមានការលើកឡើងបានអញ្ចឹងតើកញ្ញាមានដឹងថាតើមេធាវីមានបានមេធាវីខាងរដ្ឋាភិបាលមានបានលើកពីបញ្ហាអីទេដោយថាខ្ញុំបានដឹងថាគាត់នឹងថានឹងមានការសួរដេញដោលបន្តទៀតនៅពេលឃើញវីដេអូតើអ្នកមានបានដឹងថាមេធាវីគីតិចលើកអីទេនិយាយទៅគឺនាងខ្ញុំពេលហ្នឹងរសាតែលវលសម្ភារជាមួយនឹងក្រុមមេធាវីកាពីក្តីឲ្យលោកកឹមសុខាហើយនៅពេលដែលទៅចាប់ផ្ដើមសម្ភារលោកមេធាវីគីតិចគឺនាងខ្ញុំបានសួរច្រើនសំណួរដែរប៉ុន្តែពីសំណួររបស់នាងខ្ញុំគឺគាត់ច្រានចោលហើយគាត់ថាគាត់ឆ្លើយយេដោយសារគាត់ឆ្លើយហើយហើយនាងខ្ញុំបានបញ្យល់ដែរថានាងខ្ញុំទៅតែមកដល់ហើយសុំបន្តិចមកអញ្ចឹងណាសុំសំដីគាត់បន្តិចតែគាត់អត់ព្រមផ្ដល់ឲ្យទេអញ្ចឹងអ្វីដែលពាក់ព័ន្ធជាមួយនឹង process សុំទោសដំណើរការបន្តអីទៀតហ្នឹងគឺនាងខ្ញុំអត់បានដឹងថាគាត់ឆ្លើយយ៉ាងម៉េចជាមួយនឹងអ្នកសារព័ត៌មានទេប៉ុន្តែសម្រាប់អ្វីដែលលោកគីតិចបានថ្លែងហ្នឹងគឺគាត់បាននិយាយថាករណីលោកកឹមសុខាសំណុំរឿងទាំងមូលតែម្ដងហ្នឹងគឺជារឿងព្រមអត់ទាន់សុខសាន្តដែលមិនពាក់ព័ន្ធជាមួយនឹងរឿងនយោបាយនោះទេហើយដោយលោកនរិនលើកឡើងមុននេះអញ្ចឹងគឺលោកគីតិចក៏បានថ្លែងពាក់ព័ន្ធជាមួយនឹងការដែលថាឈ្មោះប្រទេសរបស់គាត់បានលើកឡើងកាលពីថ្ងៃទី15ក្រោយចេញពីសាលសវនាការប្រាប់ទៅលើអ្នកសារព័ត៌មានអីហ្នឹងគឺប្រទេសទាំងអស់នោះមិនមែនជាសុទ្ធតែជាប្រទេសដែលមានជាប់ពាក់ព័ន្ធនោះទេគ្រាន់តែជាឈ្មោះដែលប្រើនៅក្នុងតុលាការអីអញ្ចឹងចា៎អរគុណឥឡូវខ្ញុំចង់ដឹងពីប្រតិកម្មវិញដោយថាសវនាការហ្នឹងមួយថ្ងៃកន្លះណា
យើងគិតថាមួយថ្ងៃកន្លងអញ្ចឹងនៅពេលដែលចប់ដូចថាមានការថ្លែងអីតទល់គ្នាអស់ហើយនៅពេលដែលចប់សវនាការហ្នឹងថាតើមានប្រតិកម្មអីពីទូតណាអង្គទូតណាដែលបានចូលរួមហ្នឹងហើយជាពិសេសខាងសហរដ្ឋអាមេរិកមានបានលើកឡើងអីទេអចាជាការពិតនៅពេលដែលចប់ព្រឹកមិញហ្នឹងមានខ្ញុំព្យាយាមដេញតាមសម្ភារប្រធាន OACHR ដែលនិយាយថាជាការិយាល័យអង្គការសហប្រជាជាតិសិទ្ធិមនុស្សប៉ុន្តែគាត់អត់ព្រមផ្ដល់ជាបាត់សម្ភារទេដោយគាត់ញាក់ចូលឡានហើយទៅទៅហើយនាងខ្ញុំក៏បានសម្ភារបន្ថែមក្រោយមកទៀតក្រោយមកឃើញថានៅថ្ងៃទី16នេះយើងឃើញមានក្រុមអង្គការសង្គមស៊ីវិលប្រមាណជា82អង្គការដែលភាគច្រើនគឺជាអង្គការការពារសិទ្ធិមនុស្សហើយនៅសហគមន៍ដីធ្លីពួកគាត់បានចេញជាសេចក្តីថ្លែងការណ៍រួមមួយដោយស្នើទៅខាងតុលាការនោះធ្វើយ៉ាងណាឲ្យអនុញ្ញាតឲ្យអ្នកសារព័ត៌មានសង្គមស៊ីវិលនោះបានចូលទៅក្នុងសវនាការហើយសូមចាក់បញ្ចាំងនៅវីដេអូផ្សាយផ្ទាល់តែម្ដងអំពីដំណើរការសវនាការនឹងចេញមកខាងក្រៅដើម្បីឲ្យសាធារណជនគាត់បានតាមដានដោយសារតែក្រមសង្គមស៊ីវិលទាំងអស់នោះគាត់បានលើកឡើងថាករណីបាត់ល្មើសឬក៏ការចោទទៅលើលោកកឹមសុខានឹងគឺមានទំហំធំរហូតដល់ទៅប្រាប់ពីថាជាបាត់ក្បត់ជាតិអញ្ចឹងហើយពួកគាត់លើកឡើងថាវាគួរតែជារឿងមួយដែលធំហើយមានប្រជាពលរដ្ឋរួមជាមួយនឹងមជ្ឈដ្ឋានជាច្រើនគាត់ពិតជាចង់ដឹងចង់ឮសូម្បីតែយើងឃើញមន្ត្រីទូតជាច្រើនគាត់បានចូលរួមផ្ទាល់តែម្ដងរយៈពេលមួយថ្ងៃកន្លះនេះហើយអញ្ចឹងហើយគឺពួកគាត់លើកឡើងថាអត់មានអ្វីដែលជាការដែលត្រូវលាក់បាំងទេអញ្ចឹងគួរតែមានការដាក់ផ្សាយតែម្ដងឬក៏ឲ្យអ្នកសារព័ត៌មានហើយនឹងមន្ត្រីសង្គមស៊ីវិលចូលដើម្បីឃ្លាំមើលឬក៏រាយការណ៍ផ្សេងៗពាក់ព័ន្ធជាមួយនឹងស្ថានភាពនៅក្នុងសវនាការនឹងដែរបានអញ្ចឹងឲ្យកញ្ញាបញ្ជាក់តិចដោយសារសហរដ្ឋអាមេរិកត្រូវបានចោទកាន់ចំចំតម្រង់នៅពីក្រោយគម្រោងហ្នឹងថាតើមានបានទទួលការលើកឡើងរបស់តើទូតអាមេរិកហ្នឹងវាបានលើកឡើងឲ្យទីមួយតាក់ទងជាមួយលោកកឹមសុខាផ្ទាល់ទី2តាក់ទងមួយការដែលអ្នកកសែតមិនបានចូលទៅយកព័ត៌មានអីហ្នឹងចាអជាការពិតស្ថានទូតអាមេរិកគឺតាំងតាពីដើមតាំងតាពីមានការចាប់ឃុំខ្លួនរួមជាមួយនឹងការចាប់ប្រកាន់លោកកឹមសុខាហ្នឹងគឺតែងតែមានចេញជាប្រតិកម្មផ្សេងៗដោយទីមទាឲ្យមានការដោះលែងលោកកឹមសុខាដែលអត់លក្ខខណ្ឌអីជាដើមចេះមួយចេះពីរហើយសម្រាប់នៅពេលថ្ងៃនេះតែម្ដងក្រោយពីបញ្ចប់សវនាការឃើញថាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាអ្នកស្រី Emily Zeeberg ហ្នឹងគឺគាត់បានផ្ដល់ comment សំទុផ្ដល់ជាចម្លើយមកឲ្យក្រុមការងារ VOA ដែលបាន email ទៅសួរពាក់ព័ន្ធជាមួយនឹងករណីនេះហ្នឹងអញ្ចឹងគាត់បានឆ្លើយពាក់ព័ន្ធទៅនឹងលោកកឹមសុខាថាលោកកឹមសុខាគួរតែទទួលបាននៅគេហៅសិទ្ធិសេរីភាពស្របទៅតាមរដ្ឋធម្មនុញ្ញដោយក្នុងនោះគួរតែត្រូវបានលើកលែងការចោទប្រកាន់ហើយដោះលែងឲ្យមានសេរីភាពជាដើមហើយអ្នកស្រី Emily ដដែលហ្នឹងគាត់ក៏បានលើកឡើងពាក់ព័ន្ធជាមួយនឹងការមិនអនុញ្ញាតឲ្យមានអ្នកសារព័ត៌មានហើយនឹងមន្ត្រីសង្គមស៊ីវិលចូលឃ្លាំមើលផងដែលគាត់លើកឡើងថាជាទូទៅសវនាការសាធារណៈគឺចាំបាច់មែនទែនដែលមានអ្នកសារព័ត៌មានហើយនឹងមន្ត្រីសង្គមស៊ីវិលជាពិសេសមន្ត្រីសិទ្ធិមនុស្សគាត់ថាមន្ត្រីសង្គមស៊ីវិលមន្ត្រីសិទ្ធិមនុស្សរួមជាមួយនឹងអ្នកសារព័ត៌មានហ្នឹងគឺជាសាក្សីឬក៏ជាអ្នកដែលគាត់អាចប្រមូលនៅព័ត៌មានពិតហើយរាយការណ៍ចេញមកខាងក្រៅអីចឹងបាទខ្ញុំប្រហែលជាមាន2សំណួរចុងក្រោយទី1មុនហ្នឹងយើងបានទៅចែកថាមានសាក្សីដល់តែ27រូបប៉ុន្តែមកចូលរួមហ្នឹងបានតែ12រូបទេតើក្នុងផ្នែកសាវនាការថាជិត2ថ្ងៃហ្នឹងតើមានបានសាកសួរសាក្សីណាមួយទេនៅពេលដែលនាងខ្ញុំបានចូលគឺมันមានការសាកសួរសាក្សីទេគឺមានត្រឹមតែការបង្ហាញខ្លួនរបស់សាក្សីហើយនឹងឲ្យស្បត់ហើយក្រោយពីនាងខ្ញុំបានចេញពីសាលសវនាការរហូតមកដល់ព្រឹកមិញការបញ្ចប់ហើយពេលរសៀលនាងខ្ញុំបានសួរសម្ភារទៅលើមេធាវីគាត់បានលើកឡើងថារហូតមកដល់ពេលនេះมันតន់មានសាក្សីមួយរូបណានោះត្រូវបានសួរនាំនៅឡើយទេហើយមួយទៀតមេធាវីរបស់លោកកឹមសុខាហ្នឹងក៏បានលើកឡើងពាក់ព័ន្ធទៅនឹងជនបរទេសដែលពួកគាត់លើកឡើងថាក្នុងរយៈពេលសវនាការមួយថ្ងៃកន្លះនេះគឺมันមានឃើញការលើកឡើងឬក៏ការហៅជនបរទេសណាមួយនឹងមកសួរនាំដែរអាចទេព្រោះថាជាពិសេសសហរដ្ឋអាមេរិកដែលមានការចាត់ការមួយក្រោយអាចមានការហៅសាកសួរទេរហូតមកដល់ពេលនេះបើតាមការលើកឡើងរបស់មេធាវីគឺថាมันមានការសួរនាំទៅអ្នកណាម្នាក់ទេហើយពួកគាត់ក៏ធ្លាប់លើកឡើងពីរឿងជំរុញឲ្យតលាការហ្នឹងហៅដែរតែលោកដល់ពេលនេះគឺនៅតែអត់ឮសូរអីទាំងអស់តែម្ដងហើយនាងខ្ញុំក៏បានព្យាយាមសួរទៅមេធាវីរបស់រដ្ឋាភិបាលគ្លូគីតិចដែរនៅរសៀលនេះនៅពេលដែលពួកគាត់ចេញពីសាលសវនាការប៉ុន្តែគាត់ព្យាយាមមិនឆ្លើយតបជាមួយនឹងសំណួររបស់ខ្ញុំទេហើយថ្ងៃមិញផងដែរខ្ញុំបានក៏បានផ្ញើអ៊ីមែលសារអេឡិចត្រូនិកទៅស្ថានទូតដែរសួរថាតើស្ថានទូតមានបានត្រូវបានខាងតលាការក៏ហៅឬក៏ជូនដំណឹងអីរឿងសវនាការហ្នឹងខាងស្ថានទូតរហូតដល់ពេលនេះក៏មិនទាន់ថាឆ្លើយយ៉ាងម៉េចដែរចុះតាក់ទងជាមួយឥឡូវហ្នឹងតើសវនាការហ្នឹងខ្ញុំដឹងថាអាទិត្យក្រោយហ្នឹងគឺថ្ងៃពុធថ្ងៃបរិហនៅបន្ត2ថ្ងៃទៀតតើអាចនៅដល់យូរទៀតទេតាមដែលកញ្ញាបានសាកសួរទៅខាងតុលាការ
Cái bị thay ông kia cứ muốn một ngày này cả báo sao và cả thay đầm bông nhưng khi mà bạn call tụt sập từ xưa khang bật thiên tụt là cả sờ là đầm bông nó cứ lục tăng dần lại hay bên nó cứ lục bạn chạy thà sao và cả là bạn lục cầm sụp hà đấy cứ miền chi cái hạt chi xâm lấn rừng thông chắc ai bắt tỏ ông bên lại rồi hốt đòi từ bay khải vận tải những khi mà bạn xưa tới mới từ bị cả việc này chả xưa từ mấy cái cặp đi cái lục cầm số khác bộ quản lực lãnh thập bộ quản toàn tụi ban phòng mình đang ở mình tế đại sa dân cái tập bay khá vì trời chia ai pin đọc sập đà đọc pi sập đà chẳng miền này đang mà sập đà cái ai thôi pi thay pi thay pi thay ta khang mà miền ba mà tệ em xây tới ta sầm nóng lên bị thấu mấy ban đôi ta tới cà phê chả làm gì vậy tới cứ miền cà lang bẹp con chỉ muốn nâng cà để tham miền cà bẹp con chả ăn hay dân một khi thà lột đạp phê nick gọi tới miền cà sửa sạch xây nhà lao thì chăng là xã xây và tham một hai bằng pin nhà máy cứ nơi miền trà hay xã xây nông phía trà có chị ấy đây cả nhà bán tiện to trong vậy thạc miền thạc nhưng bạn đang thạc nhà khác còn chia sẻ cam một chôn đã có tất cả dù hai mà hay và muốn phải bao nhiêu năm này chả nước nóng nó cứ xã xây miền tức là các bạn lựa lang thang sát sinh mình chỉ nuôi mập hay bằng pin nhẹ phần tai nhẹ đặt tập hàng luôn hơi thử cho lâu nó không tức là cá to tay mà đầu nó cứ miên đập pin nhẹ hơi dùng mới khinh tha ở bộ quạt phía trán cứ chỉ nhẹ còn thở cái nắp sừng cứ chết đặt thở ban trung lý cả pin pin nằm buồn phong ở tay tạ trái sừng cạn rong chỉ đào mấy phong mà chỉ nuôi anh chấm hơi ở con ông nút còn miên cam chuẩn đầy lý hơi miên mình tay rất thập ba lại khinh miên lục châm phơi bồn muối đai cha hơi ở còn chia nhẹ non pịa đặt thập ba lại cha cha hơi quạt ở bàn từ không những chỉ sản xây hay có miền ở tây tạ mình trời cả bây giờ mình nuôi chỉ đam chả chắc khi miền đầm nắng đôi chia cả nạn tại châu luôn đó đôi đôi chia lục cái đó mình thấy chỉ cả bất ở nơi khăn nông ở bên tục sau nhà ca đài là khang tòa là ca lực lang tham minh tầm hôm tôi thời đã bàn tại sao dập nhẹ nó cứ những trong mơ khuyên hạ đã bàn và hai chị tùng học dập nhẹ chiên bền lần cứ miền mình nuôi châu luôn hai nơi khăn nông cứ miền tăng công ca như là bàn lục bệnh sạch không đài ประมาณสมนัวจังไกรเหม็นแตนจังแตนแล้วนั่งเมียนสังคมเต้ทานสัปดาห์กลายนั่งหนึ่งอาจจะมัวโจลขนมกาโยปอมีด้วยกันยังไม่หายนั่งเมียนการพิจิตรบายเหม็นแตนจะจากการปิดโครงการเงียบเอ็กซ์ในแต่พิจิตรจังแตงเล่นขยมแตงโครงการเงียบมันเนี่ยติดให้กดพิจิตรในแต่ดับปีดังใบส่งโจลปูทายุกนั่งท่าบ้านเชียร์มันบานโจรมในขนมสับสับนาการตัวเต้นนั่นคือปะปะตะเซปะปะขนมกาปมวยปอร์มีนเหม็นแตนปูทามันอายรองจำแต่กาซัวหรือมวยก็เอาเมทูวีตั้งสองคางนั่งกดชลาวตีโดยนี้ขยมเล็กลางมุนหนึ่งจังเมทูวีนับเป็นกดชลาวคือกดบาดเจ็บกันจึงยังเห็นครูในจังมีแต่การโจลแต่เมื่อเศร้านาการตัวเตะเติมเนี่ยซาปอร์มีนอัดดังท่ามีหนึ่งไอ้คลาการลายในขนมหนึ่งตามมีสกรรมเพียบไอ้คลาตามมีการประหารไอ้คลาเนี่ยนักไอ้คลาโจลรูมโดยฉะนั้นเราไปเลยประมวลปอร์มีนนั่นคือฉบับจังกรองการเงี้ยคือในแต่เชียร์ยิมครับเชียร์ยิมติดเราไปด่ามีการแผลท่าเอาดักเปียดำใบสนาสมแต่ตัวบันโจลรูมเศร้านาการนั่นคือกรมการเงินในแต่เชียร์ยิมให้กรมปึงให้สมคำท่าแต่ละการอนุญาตให้มีเนี่ยซาปอร์มีนโจลรูมบาทสมองคนกัญญาการวิชาให้มาเนี่ยยมบาลเมื่อโน้ตยมนี้ยมจังดังฮะตาบาลสัวสมนูอ้อปลัวยืนแต่ยอปอมเมียนปีทั้งไงได้เมียนจำนวนชราได้เตาเพียซานจังอาจเมียนจำนวนมาจำนวนเหมือนบาลเพียซาปัญไตสมเปรย์มดวิโอเออาจโจลเตเกฮะตมปัววิโอเอให้อาจเมื่อปอมเมียนได้เตะตองหนึ่งสาวสาวนาการในพังได้ให้จังใกล้ยมบาลก็สมองคนกัญญาการวิชาได้บาลโดยทางบาลจะเจริญปีปัญหาดังให้กรมการเงินวิโอเอ็นนั่งบรรทออตามด่านสาวนาการในบรรทออเตียนในสัปดาห์กลอยเตี้ยหายก็โดยเฉพาะสัปดาห์กลอยกลอยเตี้ยต้องได้ดำใบปอดปอมเมียนจุนประมิดวิโอเอหายสำหรับปีนี้ยังบานโดยเฉพาะหายสมออกก้นประมิดวิโอเอได้บานตามด่านหายสมออกก้นนั่งสมจุนเรียบเรียบต้องได้